ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញពីរបៀបធ្វើសាច់មាន់ស្លាបមាន់បោកវាស្រដៀងនឹងកង្កែបបោកដែរគ្រឿងក្រៅដូចគ្នាទាំងអស់នាងខ្ញុំត្រូវការសាច់ជ្រូកកន្លះគីឡូមានការ៉ុតមួយមានប្រទេសផ្លោកមួយចំហៀងខ្ទឹមបារាំងមួយមានទឹកត្រីទឹកប្រេងខ្យងមួយស្លាបព្រាបាយទឹកស៊ីអ៊ីវមួយស្លាបព្រាបាយស្លឹកក្រូចសើចហាន់វាឲ្យទូចៗអញ្ចឹងមកមានអំបិលកន្លះស្លាបព្រាកាហ្វេមានគ្រឿងបុកចំនួន2ស្លាបព្រាបាយហើយនឹងមានម្សៅបងប្អូនត្រូវយកទៅត្រាំទឹកឲ្យទន់ស្ករ1ស្លាបព្រាបាយសណ្តែកដី1ស្លាបព្រាបាយតែមុនដំបូងនេះខ្ញុំនឹងបង្ហាញពីរបៀបដកឆ្អឹងចេញពីស្លាបមាន់បងប្អូនត្រូវតែធ្វើដោយប្រយ័ត្នបើមិនអញ្ចឹងទេហែកអស់ឥឡូវនេះខ្ញុំនឹងបង្ហាញពីរបៀបឆ្កឹះឆ្អឹងមាន់ចេញបងប្អូនត្រូវយកកាំបិតមកឆ្កឹះវារបៀបនេះឆ្កឹះវាដោយថ្នមមិនអាចឆ្កឹះខ្លាំងទេបើអញ្ចឹងទេលហើយសាច់អស់ហើយឆ្កឹះរបៀបចឹងមកឆ្កឹះចាក់វាតាមចំហៀងចឹងមកព្រោះការរបៀបឆ្កឹះស្លាបមាន់ឆ្អឹងមាន់នេះត្រូវប្រើរយៈពេលយូរបងប្អូនហើយឆ្កឹះវាអញ្ចឹងមកឆ្កឹះវាឲ្យដល់កលាក់ឆ្អឹងខាងក្រោមនេះបន្ទាប់មកបងប្អូនកាច់យកឆ្អឹងទី1ចេញកាច់វាចឹងហើយយកកាំបិតកាត់វាបងប្អូនត្រូវប្រើកាំបិតដែលមានមុខស្រួចដូចខ្ញុំអញ្ចឹងបានស្រួលឆ្កឹះបន្ទាប់មកយើងឆ្កឹះយកឆ្អឹងទី2ចេញបងប្អូនអាចកាត់កង់ទី1យកតែឆ្អឹងកង់ទី2ក៏បានដែរតែនេះខ្ញុំចង់ធ្វើវាស្លាបមាន់ទាំងមូលដើម្បីមើលទៅឃើញស្អាតហើយទី2បងប្អូនត្រូវឆ្កឹះវារបៀបនេះឆ្កឹះវាចឹងមកឆ្កឹះឲ្យស្រួលកុំឲ្យលហែកកាលណាលហែកយើងពិបាកញាត់សាច់ទៅវានឹងធ្លាយបន្ទាប់មកបងប្អូនត្រូវតែយកកាំបិតនេះឆ្កឹះវាបន្តិចកុំបន្តិចចឹងមកថ្ងៃនេះខ្ញុំធ្វើតែស្លាបមាន់6ទេបន្ទាប់មកបងប្អូនកាច់វាអញ្ចឹងមកនេះខ្ញុំអត់ប្រើស្រោមដៃទេដោយសារប្រើស្រោមដៃទៅវាពិបាកធ្វើវានឹងអាចលហែកស្រោមហើយប្រឡាត់វាចឹងមកបងប្អូនឃើញទេបាក់លហែកទេវានៅល្អចេះខ្ញុំធ្វើបង្ហាញបងប្អូនមួយទៀតណានេះជាស្លាបមាន់ទី2បងប្អូនចាត់ចឹងមកឆ្កឹះវាចឹងមកឆ្កឹះឲ្យស្រួលបើឆ្កឹះមិនស្រួលទេអាចមុតដៃឆ្កឹះវាចឹងមកហើយយើងប្រឡាត់វាចឹងមកយើងឆ្កឹះវាតាមទឹកកលាក់វានឹងមកយកកាំបិតស្រួចបានឆ្កឹះរួចហើយបងប្អូនឥឡូវខ្ញុំត្រូវការប្រឡាក់វាបន្តិចដើម្បីឲ្យវាចូលជាតិខ្ញុំដាក់ទឹកស៊ីអ៊ីវបន្តិចហើយខ្ញុំត្រូវការអំបិលបន្តិចខ្ញុំមកដាក់ច្រើនទេកុំឲ្យវាប្រៃពេកដាក់បន្តិចដើម្បីឲ្យវាមានជាតិតែប៉ុណ្ណោះហើយយើងច្របល់វាមកបើវាសប់ចឹងមក
យើងទុកវាមួយឡែកបន្ទាប់មកយើងចាប់ដាំលាយស្នូលនេះខ្ញុំដាក់សាច់ចូលក្នុងចានសាច់នេះបងប្អូនចង់ប្រើសាច់3ជាន់ក៏បានដែរតែនេះខ្ញុំប្រើសាច់ស្មើមុខយកវាទៅកិនឲ្យម៉ត់មកហើយនឹងមានការ៉ុតខ្ទឹមបារាំងបងប្អូនយកវាទៅកិនឲ្យម៉ត់ចឹងដែរមកសណ្តែកដីដូចគ្នានឹងគ្រឿងធ្វើសង្កែតបោកបងប្អូនអត់ខុសគ្នាទេគ្រឿងបុកចានេះខ្ញុំដាក់ទាំងអស់ទៅមានម្សៅមានទឹកត្រីទឹកប្រេងខ្យងខ្ញុំដាក់មួយស្លាបព្រាបាយស្ករសមួយស្លាបព្រាបាយដែរបងប្អូនចូលចិត្តផ្អែមអាចដាក់លើហ្នឹងក៏បានដែរហើយនឹងស្លឹកក្រូចសើចនេះខ្ញុំដាក់អំបិលបន្តិចបើវាចូលគ្នាសព្វមកចាបងប្អូនឃើញទេគឺវាឈ្ងុយមែនតើទេរួចហើយឥឡូវខ្ញុំចាប់ដើមច្រកវាខ្ញុំនឹងបង្ហាញពីរបៀបច្រកបងប្អូនដាក់សាច់ចឹងមកចាច្រកវាណែនចឹងមកបងប្អូនច្រកវាឲ្យចេញរៀងចឹងមកឃើញទេបន្ទាប់ពីច្រករួចហើយយើងត្រូវយកវាទៅចំហុយឲ្យឆ្អិនសិននេះខ្ញុំរួចហើយច្រករួចហើយខ្ញុំច្រកមួយទៀតបងប្អូនទៅធ្លាយវាចេញមកប្រហែលដូច្នេះហើយត្រូវតែប្រយ័ត្នកុំឲ្យវារហែកកាលណារហែកគឺពិបាកញាត់សាច់ញាត់ទៅវាធ្លាយចេញមកបងប្អូនញាត់ចឹងមកស្លាប់មាន់ដែលខ្ញុំញាត់សាច់មិញឥឡូវនេះខ្ញុំយកទៅចំហុយវាឆ្អិនហើយបន្ទាប់មកនេះខ្ញុំយកវាទៅដិតនៅក្នុងម៉ាស៊ីនដុតសាច់បើបងប្អូនអត់មានទេបងប្អូនអាចយកវាទៅចៀនក៏បានដែរដូចគ្នាស្លាប់មាន់បោកដែលនេះខ្ញុំបានធ្វើឥឡូវរួចរាល់ហើយបងប្អូនមើលឃើញទៅគួរឲ្យចង់ញ៉ាំពណ៌ក្រហមល្អបងប្អូនសាកធ្វើញ៉ាំនៅក្នុងក្រុមគ្រួសារទៅ
ពិតជាឆ្ងាញ់ហើយបើបងប្អូនចូលចិត្តវីដេអូមួយនេះសូមបងប្អូនជួយ like share subscribe ឲ្យនឹងខ្ញុំម្នាក់មួយផងបងប្អូនអរគុណជម្រាបលាបាយបាយជួបគ្នាវីដេអូលើកក្រោយទៀត